ឥឡូវស្វាគមន៍ស្វាគមន៍យុថ្មីបាទនេះគឺថ្ងៃប្រកួតមហាជនបាល់ទះខេត្តសៀមរាបយើងបាទថ្ងៃនេះបាទខ្ញុំបានមកថតបាល់រវាងក្រុម10មករាបាទឈីឡៃ10មករានឹងសម្ដេចឪបាទឲ្យវាបាទសេបាទកូបាអ្វីទូបាំងយោបានបាទបែកចាក់អើយរត់បើយកដៃបាទបានពងហើយបាទពិនទុកមួយបាទបាទ1-0បាទ1-0នេះបាទវាចេញពីខាងវិទ្យាល័យ10មករាបាទដោយស្មាត់ពេជ្របាទទូទីថៃវៃតាក់ប្លេបាទបាទវៃតាក់ប្លេបាទបាល់ពិនទុកអីបាទពិនទុកគ្រូបាល់ប្រកួតយើងដឹងស្រាប់ហើយអ្នកនរគ្នាបាទគឺតើវៃតាក់វៃចេញគឺរពងហើយបាទរពងហើយឥឡូវមួយស្មើបាទអ្នកនរគ្នាបាទវាចេញពីខាងវិទ្យាល័យសម្ដេចឪដោយស្មាត់ធនបាទពាក់លេខ8បាទចាប់ស្អាតវាស្មាត់ជៀនស្មាត់ពេជ្រប៉ាសេអើយអូមរតកបាទឆ្លងទេបាទអត់ឆ្លងទេបាទ1 1 2បាទ2ទៅនឹង1បាទ1 1 1 2 1បាទអត់ចាំមកបាទស្វីចេញពីឆ្មាត់ធនយកបន្តទៀតបាទអូខេអាឆ្មាត់ពេជ្រប៉ាសេឆ្វេង3យកប្រឡោះល្អណាស់ពីកីឡាករលេខ11បាទអស់មែនទែនបាទចោះយកទៅដីបាទអត់ជួយផ្លេចផ្លៃទេណាពីពួកសាមញ្ញពួកនេះបងពួកពួកអឺពួកផ្សំពួកលោកសវិចេញពីកីឡាករលេខ11វិទ្យាល័យ10មករាបាទទេមកយោយោយោអូខេដល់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 ឆ្លងប៉ាសេអូបាល់ល្អបាទបាល់ល្អបាទលោកពង2ស្មើ3-2ឯងអូអានេះគេវាយរពងវាយរពងវាយរពងទេមកទៀតចាប់ប៉ាសេដឺមីរាមវាយល្អចូលស្នោចមាត់វេតបែកអូយស្អាតពេកបាទស្អាតពេកបាទហ្វូតហើយបាទចាំសាកដោតឡើងពង3ស្មើនេះពង3ស្មើបាទធនព្រេអត់មានមើលក្រៅទេអូណាចាប់ស្អាតពីខ្មាត់ពេកប៉ាសេមួយឆ្វេងជៀនអត់ខ្លោទេបាទជិះដល់មករាបាទ4បាទ4-3បាទ4-3ឯអ្នកទាំងអស់គ្នាបាទលើស្វីចេញពីកីឡាករលេខ9បាទវាជាលេខសម្ដេចឪបាទយ៉ាថៃស្រាលស្រាលចាប់ស្អាតបិចប៉ាសេជៀនជៀនអូ1សិលាវៃទៅយកដៃទៅឯងបាទអូដៃបាទដៃបាទអូខេបន្ទុកឯងបាទចូលអត់ដៃបាទ4ស្មើឥឡូវ4ស្មើបាទមកទៀតពីជៀនបាទទេមួយអូលេខ7ចាប់ស្អាតដឺមីពីរាមល្អមែនទេអើយបាទមកតាមគេអូល្អលេខ4នេះបាទគាត់ធ្លាប់មានបទពិសោធន៍ច្រើនកីឡាករលេខ4របស់10យកអស់សម្ដេចឪបាទបទពិសោធន៍គាត់លេងប្រកួតច្រើនណានេះនឹងកីឡាករលេខ7ដូចគ្នាបាទសៀកសៀកនោះបាទឥឡូវទៅពីកូបាលេខ6បាទចាប់ស្អាតពីតរិងនឹងដងលីងដងបើកើតវិញអត់កើតទេបាទអត់អត់កើតទេបាទ7បាទកើតអត់រមួយបាទបន្ទុកទៀតហើយបាទទាំងអស់គ្នាបាទ1-1អោះពង6ហើយទាំងអស់គ្នា6-4នេះដកកូនញ៉ាក់ស្អាតឥឡូវសវិសទៅទៀតបាទកូបាចាប់ស្អាតអឺទីងដងបើកលិតមនតាមយកបានអូខេឡងសៀកសៀកទៀះប្រអប់មួយចាប់ស្អាតឌីងដងផុតអើយអត់ចូលទេបាទបន្ទុកឲ្យបាទ7បាទ7ទល់នឹង4ស៊ីដាច់អស់អស់កាអត់ឆ្លងទេអូយឌីងដងបើតែនងក្រមអើអលពង8បាទសម្រាប់បច្ចេកទេសបាទសម្រាប់មួយចាំយើងសម្រាប់បច្ចេកទេសបាទលេងលឿនតែ3សិតអូខេឥឡូវយើងសម្រាប់បច្ចេកទេសឬអាចចូលមួយទៀតបាទបិចាក់ឲ្យផុតបាត់ហើយបាទអូយវ៉ែខ្លៃអូចេញក្រៅបាទដឺមីដុបឡនណាស់បាទអាយោអូដឺមីដុបឡនមែនទែនមិញបាទតែមិនរាំអីចេញបាទឥឡូវបន្ទុកអីបាទអូយកបាល់បាល់មកបាល់យោចាប់ស្អាតទៅទៀតហើយបាទ
đờ mị đục à đạch băng ở linh đạch băng ở linh mà lớp 9 5 mà nè tất cả nhiêu ba mị đục vây lụ phốc đây đang ba gọi cho tôi đây tôi chỗ băng cái bàn chỗ thiệt bằng nhiêu nhiêu chỗ thiệt bằng alo buông ấy bà buông đập ấy mẹ ngon nhiêu tự tiệt đấy tiền ram mua về tiệt tiệt bị lơ băng tiệt bà bình tức bật đập mũi bà đập mũi tuần lần pram mà này tụi con nè bà đập mũi pram lâu sụp đi tranh bi khang ram tao bật sra sra bà ram bỏ vô tay lo đi nông mà quăng pram mũi tầm mùi đậm mùi mò kia bạn sạt na đạch băng ở linh mà vô đạch băng ở linh mà băng đó lấy về chơi tích rồi ai cái vô ca tôi mình vậy lớp vừa tụt đập pi ấy, đập pi vừa mui. Phòng đây nữa trong kia. Mà lại thì à, đừng đập kia. Không, pi pa gì vậy? Rồi. Chơi cái nhám cái roi mà phải lơ lơ mới mà đập bay á không đập bay mua lắm bằng là gì về đây tuấn là còn rồi bình tục cái đây này bình tục cái đập buồn à đập buồn pal ไปเลื่อนๆกีฬาก็สรุปหมายตรงนี้ ôi, này bà bình tục đập ram mui bà đập ram mui tôi nâng ram pel bà sầm rạp chơi cái tê tông tí pì à lỡ tôi nói chỉ vẫn to tí bà chân bị xịt với xe trăng chập xã bình chiên mà chiên đỏ đỏ vây chân băng thế vây bột băng chân được ra bà quăng ram bay à ram bay tôi nâng đập ram mui bà lỡ tôi bị chân bị thang đập mà ra bà đời smart pech bà bắt đây bà lập buông đập trầm pel à đập trầm pel tôi đang trầm bay bà sự việc tranh vì mặt thôn mà ô vậy là chòng đi bà vô ok vậy trên cao bà lơ puông hay bà lò lò rồi tôi rô gram pong vậy tròn chữ cái này anh còn nhặt ô nằm ram à nó cứ lo bà anh tục đập bẫy nè con ơi chạy cái đó sao làm việc bằng mình đây
18 10 ba យ៉ាស្អីហាមៅកាយជួបលោតដៃ11បាទៅហើយណាស់ទៅបើគេធៀបឲ្យគេធៀបដែរមកវិជៀនបាទទៀងមួយស្រាលស្រាលចាប់ស្អាតពីរាំដាច់បាំងបាត់អើយអូបាំងអត់ទាន់ទេអាយុកាអូខេបញ្ហាចេញក្រៅនោះប្រឡែកុំកាត់ណាបងអាកន្លែងហ្នឹងខ្ញុំវាឈឺជើងទេទៅទៀតបាទដល់ពេលយើងទៅខាងនោះយើងលើកសាច់ខាងនោះទៀតទៅអូចោះពីដីដល់ណាពីស្មាត់រត់បាទរត់បាទបន្ទុកឯងបាទទៅដែរហ្នឹងឯងតាមមែនហើយដល់12 19ណា12 19ព្រៃបាត់ហ្នឹងណាអូអូអូជួបបាំងឌីងដុងមកចាប់ជួបបាទ13 19ខ្ញុំឃើញដុងណាជួបភីរោមមួយមកដុងចាំទៅណាជួយទៅដាងធម្មតាយកតែមួយអឺមិនឲ្យជួយយកទេបាទបន្ទុក20បាទ20ទៅ13បាទ20 13ចុយអូដាប់ហើយនេះនេះណាស់ទៅខ្មែរញ៉ាំបិញញ៉ាំអូលូតចាប់បោះបាទមិនប៉ះមកលេខលើកង21បាទ13ក្នុងចាញ់ដូចព្រិចតែកុំថាប៉ះសេចទេមិនជាប់ទេមិនយកប៉ាសេរៀងស្អិតស្អិតគេហ្វូតហើយអ្នកងងនេះបាទចាក់យោចាក់យោប៉ាក្រុមកាទេគេក៏ប៉ាគេហ្នឹងគាត់ទៅមកបាទអូយធំណាស់បាទ22ឯបាទអ្នកងងនេះបាទសល់3គ្រាប់ទៀតទេណូស៊ីទៀតបាទ23ហើយអ្នកនរគ្នាបាទគូនេះមើលទៅដូចរឿងលឿនបាទមើលរើសខ្ពងកសត់ហើយហ៎និយាយត្រង់ដល់3 0រហូតចាញ់យើង3 0រហូតចាញ់ទៀតបាទ24ហើយអ្នកនរគ្នា24 13ដល់មកណា3 0 3 0ទុនគ្រូក្រហមហើយគ្រូដីងដងវាអត់ចូលទេបាទសិចហើយបាទអ្នកទាំងនេះបាទជ័យជំនះសិចទី1គឺបាននៅខាងសម្ដេចឪបាទឥឡូវយើងចាំមើលទស្សនាសិចទី2បន្តទៀតអ្នកទាំងនេះបាទ